ទៀត ចាខ្ញុំសូមម្ចាស់អង្គារវិធានវត្តកូនចៅចៅទៅណាសូមអញ្ជើញអង្គុយអង្គុយខាងមុខដើម្បីស្ដាប់ព្រះអង្គអរិយមេព្រះទេសនាទៅណាចាខ្ញុំសូមអនុមោទនាជាបន្តខ្ញុំកណាសូមអរគុណកាយកាប់ហើយគុណគុណដីនៃគុណព្រះវត្តគឺមានព្រះរតនមួយព្រះអង្គរតនមួយគឺសង្ឃរតនមួយជាទីសក្ការៈរបស់អង្គគុណគុណដែលស្មារតីគឺសុខតានិងសូមនមស្ការកាប់ហើយគុណគុណជាម្ចាស់ជាទីសក្ការៈរបស់ដែលទីណាមានខ្ញុំកណាសូមរលាសូមប្រជែងសូមឲ្យចាស់អរិយប្រភេទរបស់មួយតាមតាមជើងចូលរួមក្នុងកម្មវិធីរបស់ផងដែរនៅថ្នាក់ពេលនេះពេលសង